ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំធ្វើបង្អែមបន្លែអ្នកទាំងអស់គ្នាបង្អែមបន្លែហ្នឹងយើងមានដូចជាការ៉ុតមើមត្រាវល្ពៅដំឡូងពណ៌ស្វាយដំឡូងពណ៌ការ៉ុតម្សៅជូគូថ្មញ៉ាណាលហ្នឹងហើយផ្នែកកែបហ្នឹងយើងយកមកផ្សំចូលគ្នាហើយមុននឹងធ្វើយើងដាំទឹកឲ្យពុះហើយយើងស្រុះចោលម្សៅសិនចាំយើងយកមកប្រឡាក់នឹងម្សៅឆាបន្តិចទៅអ្នកនាងដាក់ម្សៅឆាក្លុកវាទៅពេលដែលយើងញ៉ាំទៅវារបៀបដូចគុជអញ្ចឹងអ្នកនាងពេលយើងស្ងោរឆ្អិនហើយយើងយកមកធ្វើជាផ្អែមទៅដូចយើងញ៉ាំផ្អែមគុជបន្លែអញ្ចឹងបងប្អូនទាំងអស់គ្នាអត់ចង់ដាក់ម្សៅឆាក៏បានដែរហើយអ្នកទាំងអស់គ្នាចម្លែកថាហេតុអីបានអត់ឃើញខ្ញុំប្រើស្លឹកតយអញ្ចឹងណាដោយសារផ្ទះខ្ញុំអត់ចូលចិត្តក្លិនស្លឹកតយដល់អញ្ចឹងហើយអត់បានដាក់កូនកូនខ្ញុំអត់ចេះញ៉ាំអញ្ចឹងណាស្លឹកតយអញ្ចឹងខ្ញុំដាក់តាធ្វើតាទឹកស្ករខ្ទិះដូងអីធម្មតាដាក់ទេអានេះយើងប្រើដូងខ្ចីដាក់ពីលើហ្នឹងទៀតក៏បានដែរអ្នកអស់គ្នាខំថាខ្ញុំមានដូងខ្ចីដែរតែខ្ញុំអត់បានកោសដាក់ទេខ្ញុំប្រើខ្ទិះដូងតែម្ដងឥឡូវនេះយើងស្រង់វាឡើងមកមើលថាឆ្អិននៅអីនៅពេលឆ្អិនយើងដាក់ស្ករចូលអ្នកគ្នាដាក់ស្ករចូលចឹងទៅយើងភ្លក់មើលឡែមឡែមល្មមតែខ្ញុំញ៉ាំឡែមឡែមល្មមអត់ញ៉ាំផ្អែមពេកទេអញ្ចឹងហើយឥឡូវនេះផ្អែមយើងក៏បានឆ្អិនហើយអ្នកគ្នាឥឡូវយើងដួសដាក់ចានដើម្បីភ្លក់រសជាតិគ្រឿងដូចគុជអញ្ចឹងអ្នកអរគ្នាដូចយើងធ្វើតែបៃតងគុជឬក៏យើងធ្វើប្រោនស៊ូហ្គើគុជអញ្ចឹងដូចគ្នាអញ្ចឹងរសជាតិរាងស្អិតស្អិតល្មួតហើយនឹងដំឡូងហើយត្រាវយើងស្អិតទៀតឆ្ងាញ់ខាប់ល្មមអ្នកអរគ្នាហើយយើងថែមតិចដូងមករសជាតិឆ្ងាញ់ប្លែកអ្នកអរគ្នាធ្វើញ៉ាំទៅគឺរសជាតិឆ្ងាញ់ជាងផ្អែមផ្សេងផ្សេងអញ្ចឹងឥឡូវនេះយើងដួសមួយចានដើម្បីថតឲ្យបងប្អូនមើលអញ្ចឹងហើយមើលរួចហើយយើងក៏ញ៉ាំទៅហើយបញ្ចូលស្លេនេះកំពុងតែញ៉ាំដែរអរគុណណាស់ហើយសូមអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំអរគុណបាយបាយសុខភាពល្អ